ខ្ញុំបាទសូមគ្រប់ជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតាដែលនិយមតាមដានស្ដាប់ព័ត៌មានតាមសង្គម YouTube ជាទីគោរពនិងជាទីរាប់អានក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានថ្មីមួយទៀតហើយដែលមានចំណងជើងថាមួយទៀតហើយកុមារីកម្ពុជាជុំច័ន្ទស្រីនិចអាយុទៅ8ឆ្នាំទេតែសមត្ថភាពអាចគិតលេខលឿនជាងដូចប្រិមិត្តបានជ្រាបរួចមកហើយថាកាលពីពេលថ្មីៗនេះលេចធ្លាយកូនខ្មែរពីររូបមកហើយនៅសមត្ថភាពចងចាំខ្លាំងយ៉ាងណាមិញកុមារីកម្ពុជាមួយរូបទៀតក្រោយបានឡើងប៉ុស្តិ៍ទូរទស្សន៍ក្នុងស្រុកមួយដើម្បីធ្វើការបង្ហាញនៅសមត្ថភាពដ៏ល្អខ្លាំងគួរឲ្យសរសើរអាចគិតលេខលឿនខ្លាំងជាងម៉ាស៊ីនគិតលេខរហូតទទួលបានការកោតសរសើរយ៉ាងខ្លាំងរួចបងបានទម្លាយមូលដ្ឋានគ្រឹះមួយគឺត្រូវតែមានសមាធិជាមុនសិនបាទព័ត៌មានដែលខ្ញុំបាទបានជម្រាបជូនខាងលើនេះមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា